មានចំណងជើងថាពេលវេលាដែលឈឺចាប់តើអ្នកណាមិនឈឺចាប់ពេលដែលមនុស្សដែលខ្លួនស្រឡាញ់បែកជារៀងរហូតទៅហើយនោះពិតជាពិបាកបកស្រាយនិយាយអ្វីមិនចេញបានត្រឹមតែហូរទឹកភ្នែកនិងកើតទុក្ខក្រៀមក្រំប៉ុន្តែអ្វីគ្រប់យ៉ាងនឹងរសាយទៅតាមពេលវេលាភាពឈឺចាប់និងការចាក់ចេញទៅបាត់នៅសល់តែចិត្តខ្លួនឯងដែលមិនព្រមដោះលែងឲ្យជីវិតនេះមានសេរីភាពមានស្នាមញញឹមឡើងវិញគិតតែអោបគ្រោះសោបពេលវេលាអតីតកាលដែលហួសទៅហើយនោះស្របពេលដែលភាពឈឺចាប់ក៏វាគ្រប់គ្រាន់ហើយនោះដែរមានតែអ្នកម្នាក់គត់ដែលអាចផ្ដល់ស្នាមញញឹមនិងសេចក្តីសុខឲ្យខ្លួនឯងត្រឡប់មកវិញបានដើម្បីទទួលស្វាគមន៍ជីវិតថ្មីដែលរស់នៅគ្មានមនុស្សដែលខ្លួនស្រឡាញ់តទៅទៀតអ្នកត្រូវផ្លាស់ប្ដូរការគិតហើយត្រូវប្រាប់ខ្លួនឯងថាត្រូវតែរស់នៅឲ្យមានសេចក្តីសុខបំផុតព្រោះគាត់ចង់ឃើញខ្ញុំរីករាយមិនមែនមុខស្រពោនទេបន្ទាប់ពីធ្វើចិត្តបានខ្លះៗហើយអ្នកត្រូវតែគិតឡើងវិញតើជីវិតអ្នកត្រូវធ្វើអ្វីដែលជួយឲ្យអនាគតអ្នកបានភ្លឺស្វាងពិចារណាម្ដងហើយម្ដងទៀតរឿងណានៅក្នុងអតីតកាលទុកវានៅទីនោះទៅមិនចាំបាច់កកាយមកធ្វើឲ្យចិត្តឈឺចាប់មនុស្សណាមើលរំលងអ្នកក៏គិតចេញពីគេឲ្យកាន់តែឆាប់កាន់តែល្អកិច្ចការណាដែលមិនត្រូវចំគោលដៅនៃជីវិតរបស់អ្នកក៏រៀនបង្វិលឲ្យអ្នកដទៃក៏ព្រោះតែកិច្ចការនោះអាចនឹងចំគោលដៅគេជាងអ្នកដែលខំចំណាយពេលវេលាខ្ជះខ្ជាយតែមិនទទួលបានអ្វីទាំងអស់ជីវិតនេះខ្លីណាស់សូមរស់នៅដោយពេញដោយក្តីសុខកុំរវល់រឿងអ្នកផ្សេងនាំឲ្យចិត្តមិនស្ងប់ត្រូវលើកទឹកចិត្តខ្លួនឯងឲ្យបានកាន់តែច្រើនបំផុតខណៈពេលដែលគ្មានអ្នកណាម្នាក់លើកទឹកចិត្តអ្នកក៏នៅសល់រូបអ្នកខ្លួនឯងដែលយល់ពីខ្លួនឯងច្បាស់ដែរសូមក្រោកឈរដ៏ក្លាហានជាមួយស្នាមញញឹមទាំងទឹកភ្នែកនៅហូរឲ្យបានឆាប់បំផុតហើយសូមចាំថាអ្នកណាក៏ចេះឈឺចាប់ដែរប៉ុន្តែភាពខុសគ្នានៅត្រង់ការតាំងជំហรงើបឡើងវិញសាជាថ្មីអ្នកដែលអាចសង្គ្រោះជីវិតអ្នកបានគឺរូបអ្នកគ្រប់វិនាទីនៃការសម្រេចចិត្តគឺស្ថិតនៅលើអ្នកហើយអ្នកក៏ជាមនុស្សតែម្នាក់គត់ដែលអាចផ្លាស់ប្ដូរជីវិតរបស់អ្នកធ្លាក់ដល់បាតដីឬឡើងឋានសួគ៌វាជាការជ្រើសរើសនៃទង្វើដែលអ្នកបានប្រព្រឹត្តជាប្រចាំថ្ងៃសូមអរគុណសម្រាប់ការស្ដាប់វីដេអូនេះចែកបន្តទៅកាន់មនុស្សដែលអ្នកចង់លើកទឹកចិត្តគាត់ប្រែប្រួលធ្លាប់ទេស្រែកអស់សំឡេងម្នាក់ឯងនៅកណ្ដាលផ្លូវពេលធ្វើដំណើរព្រោះតែក្នុងចិត្តវាស្ទះពេកហើយមិនអាចបកស្រាយឲ្យអ្នកណាដឹងរឿងអ្នកបានក្រៅពីលាក់នៅក្នុងចិត្តតែម្នាក់ឯងប៉ុណ្ណោះអ្វីមិនទៀងទាត់រឿងខ្លះបានប្រែប្រួលទាំងអស់បាត់ស្រមោលហើយក៏មិនលឺធ្លាប់តែសុខស្រួលប្រែមកជាលំបាកធ្លាប់តែរស់ជប់ជុំក្រុមគ្រួសារដែលកក់ក្ដៅឥឡូវប្រែជាស្ងាត់ជ្រងំលែងបានជប់ជុំសើចសប្បាយបន្តទៀតធ្លាប់តែមានមិត្តភ័ក្តិនៅក្បែរច្រើនដើរលេងញ៉ាំអីសប្បាយជាមួយគ្នាតែពេលនេះប្រែជាមិនដូចមុនមានអារម្មណ៍ថានៅសល់តែម្នាក់ឯងហើយក៏មានអារម្មណ៍ថាខ្លួនឯងម្នាក់នេះចេះស្រឡាញ់ខ្វល់ពីខ្លួនឯងច្រើនកាន់តែរឹងមាំនឹងអាចរស់នៅម្នាក់ឯងបានគ្មានអ្វីដែលមិនចេះប្រែប្រួលសូម្បីតែខ្លួនឯងក៏ចេះប្រែប្រួលដែរបែបនេះចង់ឲ្យអ្នកណាមកទៀងទាត់ជាមួយយើងបានមានតែខ្លួនឯងទេដែលនៅជាមួយខ្លួនឯងជារៀងរហូតទោះមានរឿងអ្វីក៏ដោយសូមកុំបោះបង់ខ្លួនឯងចោល
គ្រាន់តែផ្លាស់ប្ដូរចំណុចខ្សោយឬភាពខ្វះខាតរបស់ខ្លួនឯងចេញទៅបានហើយនោះភាពប្រែប្រួលពីមជ្ឈដ្ឋានខាងក្រៅក៏ផ្លាស់ប្ដូរហើយមិនអាចប៉ះពាល់អារម្មណ៍ជាងបានឲ្យបាក់ទឹកចិត្តឬក៏ចង់បំផ្លាញជីវិតខ្លួនឯងនោះឡើយស្រឡាញ់ខ្លួនឯងឲ្យបានច្រើនហើយត្រូវពង្រឹងខ្លួនឯងឲ្យខ្លាំងត្រៀមលក្ខណៈតទល់ប្រយុទ្ធនឹងរឿងរ៉ាវដែលប្រែប្រួលព្រោះបញ្ហាវាចូលមករកតែមនុស្សដែលខ្សោយជាងវាតែប៉ុណ្ណោះត្រូវចាំថាមនុស្សគ្រប់គ្នាសុទ្ធតែជួបឧបសគ្គគ្មានអ្នកណាកិច្ចរួចឡើយតែអ្វីដែលខុសគ្នាគឺមនុស្សដោះស្រាយស្ថានភាពនោះឲ្យប្រែប្រួលស្ងប់ស្ងាត់វិញដោយវិធីណានេះហើយដែលធ្វើឲ្យមនុស្សមានភាពខុសគ្នាបានសូមចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលកំពុងត្រូវការកម្លាំងចិត្តពីអ្នកក្រៀមស្រពោនខ្មៅឬសគឺជាពណ៌ដែលស្រស់ស្អាតបែបស្រគល់ស្រគំនិងបញ្ជាក់ពីភាពស្ងប់ស្ងាត់របស់មនុស្សដែលចូលចិត្តភាពសាមញ្ញតែមានបង្កប់ភាពឈឺចាប់ដ៏ជ្រាលជ្រៅនៅក្នុងនោះហើយមិនចង់បកស្រាយប្រាប់អ្នកណាភាសារបស់មនុស្សមិនមែនត្រឹមតែជាពាក្យសម្ដីតែក៏មានជាភាសាកាយវិការភាសាសកម្មភាពនិងភាសានៃការសង្កេតប្រសិនបើមនុស្សម្នាក់បារម្ភពីមនុស្សម្នាក់ឬចង់ស្វែងយល់ពីមនុស្សម្នាក់ភាគច្រើនអាចដឹងបានតាមរយៈភាសានៃការសង្កេតពីព្រោះមនុស្សក្រៀមក្រំក្នុងចិត្តនិងមិនចូលចិត្តនិយាយស្ដីឬប្រាប់នរណាពីបញ្ហារបស់គេនោះឡើយប៉ុន្តែមនុស្សប្រភេទក្រៀមស្រពោនជាមនុស្សដែលស្មោះត្រង់មិនចូលចិត្តបង្ករឿងជាមួយអ្នកណាហើយក៏ជាមនុស្សមានមនោសញ្ចេតនាជ្រៅឲ្យតែយើងតាំងចិត្តនៅក្បែរមនុស្សប្រភេទនេះឲ្យបានពិតប្រាកដជាងនឹងអាចមើលឃើញភាពស្រស់ស្អាតនៃពណ៌ក្នុងចិត្តរបស់មនុស្សក្រៀមស្រពោនមានហេតុទើបមានផលមនុស្សចូលចិត្តពណ៌សឬខ្មៅជាមនុស្សក្រៀមស្រពោនមិនមែនសុកទៅជាបែបនេះទេយើងមិនដឹងរឿងគេដូច្នេះយើងគួរតែរៀនដាក់ចិត្តគេលើចិត្តយើងហើយស្វែងយល់ពីមូលហេតុឲ្យដឹងច្បាស់ពីព្រោះមនុស្សយើងម្នាក់សុទ្ធតែមានពពកខ្មៅគ្របចិត្តក្នុងកលៈទេសៈខ្លះហើយរឿងមួយចំនួនចូលមកហើយវាអាចធំហួសពីសមត្ថភាពគ្រប់គ្រងបានទើបបណ្ដាលឲ្យអ្នកជួបប្រទះរឿងនោះដោយផ្ទាល់រងការប៉ះទង្គិចខ្លាំងរហូតដល់ថ្នាក់មិនអាចទទួលយកការពិតបានក៏បង្កទៅជាស្នាមរបួសក្នុងចិត្តមុតយ៉ាងជ្រៅដែលផ្លាស់ប្ដូរមនុស្សម្នាក់នោះទាំងស្រុងទោះបីមនុស្សក្រៀមស្រពោនយ៉ាងណាក៏មានចំណុចគួរឲ្យចង់រាប់អានដែរហើយរឹតតែចង់រាប់អានខ្លាំងបំផុតព្រោះមនុស្សប្រភេទនេះនឹងគ្មានបំណងខ្សែលើទំនាក់ទំនងរបស់អ្នកនោះទេសូមកុំវាយតម្លៃត្រឹមសម្បកក្រៅរបស់មនុស្សណាម្នាក់សូមចូលឲ្យជ្រៅទៅខាងក្នុងចិត្តរបស់មនុស្សនោះទើបយើងអាចដឹងច្បាស់ពីតម្លៃរបស់មនុស្សពិតចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលកំពុងត្រូវការកម្លាំងចិត្តពីអ្នក